កញ្ញាយន្តហោះយើងខ្ញុំនឹងធ្លាក់ចោលគ្នាពេលបន្តិចទៀតនេះសូមលោកស្រីអ្នកនាងកញ្ញាមេត្តាពាក់ខ្សែក្រវ៉ាត់ហើយបន់ព្រះសំពះទេវតានិកដល់គុណទេវតាព្រះម៉ែអើយបងប្រេសិនទេវតានិងគ្រូគុណទេវតាព្រះម៉ែអើយ